សួស្តីfan fan របស់កូនទ្រទូចអ្នកនរគ្នាជួយចុច like ចុច subscribe ចុចសញ្ញាកណ្ដឹង admin ផងថ្ងៃនេះចេញរឿងប្លែកៗតិចណារឿងបរោះឈាមនៀកមួយរឿងចាប់រឿងប្លែកអ្នកនរគ្នាមិនដែលជួបទេបើកឆាកដំបងទូប្រុសរបស់យើងកំពុងតែជិះម៉ូតូតាមផ្លូវសបាយកាក់កាយស្រាប់តែមានឡានមួយគ្រឿងហោះមកបុកប្រាំងធ្វើឲ្យទូប្រុសរបស់យើងខ្ចាត់តែម្ដងម្ចាស់ឡានចុះពីលើឡានមកឃើញតែម៉ូតូផ្ងាជើងវាបាត់មនុស្សអ្នកនាងហានក៏ខំដើររកអ្នកណាអញ្ចេះឲ្យខ្ញុំសុំទោសផងលោកខ្ញុំគ្មានចេតនាទេនេះនាមបានរបស់ខ្ញុំខូចខាតអីខ្ញុំនឹងសងលោកឥឡូវនេះខ្ញុំបញ្ញាប់ដោយសារពុករបស់ខ្ញុំជីតារបស់ខ្ញុំកំពុងតែឈឺធ្ងន់ចឹងហើយទូប្រុសថាមើលទៅស្ថានភាពតារបស់នាងទៅមិនដល់ពេលទេខ្ញុំអាចព្យាបាលបានឲ្យបាននាងទុកចិត្តខ្ញុំទេចឹងអ្នកនាងហានគាត់ក៏សម្រេចចិត្តទុកចិត្តទូប្រុសរបស់យើងហើយទូប្រុសរបស់យើងគាត់ក៏ព្យាបាលឲ្យព្យាបាលគាត់តែប្រើយុទ្ធសាស្ត្របន្តិចតួចលោកតាក៏ដឹងខ្លួនហើយកម្លាំងគាត់ក៏ថាចេះកម្លាំងគាត់ខ្លាំងដូចមនុស្សអាយុ20ឆ្នាំអញ្ចឹងដល់ពេលអញ្ចឹងទៅលោកតាហាននេះក៏ដឹងគុណទូប្រុសរបស់យើងហ្មងព្រោះគិតថាទូប្រុសយើងគឺជាអ្នកក្រអញ្ចឹងណាដោយសារអីគ្នាជិះម៉ូតូនិយាយទៅមនុស្សគេបែងចែកទាំងឯងជិះម៉ូតូកម្រិតជីវភាពបណ្ណាជិះឡានកម្រិតជីវភាពបណ្ណាអញ្ចឹងណាហើយឡានទៅតាមកម្រិតឡានទៀតតាមពិតទូប្រុសយើងមិនមែនមនុស្សធម្មតាទេគឺជាអ្នកស្នងឈាមនៀកបើន័យថាអ្នកគុណនិយមឈាមនៀកអ្នកស្នងតំណែងពិភពគុណហើយក៏ជាមហាសេដ្ឋីមួយរូបដែរមិនមែនអ្នកក្រ100%ទេណា fan ទៅច្រឡំដល់ពេលហើយនៅក្នុងនេះអានេះគឺជាបរិះអាក្រក់មនុស្សអាក្រក់ជួជាអ្នកនរគ្នាវាបានធ្វើបាបទូស្រីរបស់យើងគឺយេវ៉ាជីនេះអ្នកគ្នាទូប្រុសយើងវាយេវ៉ាជីស្មទៅគឺបរិះអាក្រក់នេះណាគឺបង្ខំឲ្យទូស្រីយើងបលែងលះទូប្រុសឲ្យរៀបការជាមួយខ្លួនទូស្រីគេថាបើទូស្រីមិនព្រមទេគេនឹងសម្លាប់ទូប្រុសអញ្ចឹងទូស្រីរបស់យើងនេះយីងសៀនេះគាត់ក៏ព្រមគាត់ក៏សុកចិត្តលែងលះទូប្រុសរបស់យើងលែងលះមិនមែនគាត់អស់ស្រឡាញ់ទេអ្នកនរគ្នាលែងលះដោយសារតែគាត់បារម្ភពីសុវត្ថិភាពរបស់ទូប្រុសគាត់ខ្លាចអាចិត្តអាក្រក់ហ្នឹងគឺសម្លាប់ប្តីរបស់គាត់អញ្ចឹងហើយគាត់សុកចិត្តលែងលះទៅរៀបការជាមួយប្រុសដតីនេះណាគឺដើមហេតុរបស់គាត់គឺដើម្បីការពារអាយុជីវិតប្តីគាត់តែប៉ុណ្ណោះអញ្ចឹងហើយអ្នកនរគ្នាទូគាត់ហើយណាមួយទូស្រីយើងក៏អត់ដឹងថាទូប្រុសយើងជាអ្នកណាទេគាត់ដឹងត្រឹមថាប្តីគាត់គឺជាអ្នកដឹកជញ្ជូនអីវ៉ាន់ធម្មតាក្រីក្រគ្រួសារគ្មានអ្នកណាពេញចិត្តម្នាក់ចេះតែស្អប់ចេះតែបន្ទោសលើកលែងតែប្អូនថ្លៃទូប្រុសទេដែលចូលចិត្តទូប្រុសអញ្ចឹងគឺប្អូនថ្លៃទូប្រុសហ្នឹងគឺអត់គ្រប់ត្រយលេលះគ្នាទេប៉ុន្តែបរិះចិត្តអាក្រក់ម្នាក់នេះណាគឺវាអត់ព្រមបញ្ចប់ទេអ្នកនរគ្នាគេថាបើមិនអញ្ចឹងទេគេមិនលើកលែងឲ្យគ្រួសារទូស្រីឡើយជាពិសេសគឺគេនឹងសម្លាប់ទូប្រុសទូស្រីយើងគាត់ធ្វើដើម្បីការពារទូប្រុសឯណាឥឡូវនេះអ្នកនាងហានបានមកដល់គ្រួសាររបស់ទូស្រីមកដល់គេមកជួយសង្គ្រោះទូប្រុសហ្មងគេនាំអំណោយមកជាច្រើនហើយបរិះជើងល្អនេះត្រូវបានទូប្រុសយើងទះមកកំភ្លៀងឃើញបាត់ដៃម្រាម5លើមុខដាក់ឲ្យឡើងចាស់ដៃដល់ពេលហើយចឹងទៅអ្នកនាងហាននេះគេមកដើម្បីសង្គ្រោះទូប្រុសរបស់យើងគេថាបើទូស្រីជាមនុស្សមិនចេះដឹងល្អអាក្រក់មិនបាច់ខ្វល់ជាមួយស្រីម្នាក់ហ្នឹងទេគេនឹងមកជួយសង្គ្រោះឲ្យបរិះនោះនេះចិត្តអាក្រក់នេះហ៊ានមើលងាយទូប្រុសគេក៏មិនលើកលែងឲ្យដូចគ្នាដែរអញ្ចឹងហើយគេមកនេះគឺដើម្បីបដៅមនុស្សអាក្រក់ដែលមិនដឹងល្អអាក្រក់ខ្ពស់ទាបតែប៉ុណ្្នឹងឯងនេះឲ្យទូប្រុសរបស់យើងណាគាត់អត់មាត់ទេហើយគាត់គិតថាមកពីគេមិនដែលស្គាល់ពីសាវតារបស់គាត់គេគិតថាគាត់គឺជាបរិះក្រីក្របើគេដឹងថាគាត់គឺជាមហាសេដ្ឋីសម្បីតែម៉ែក្មេងហ្នឹងក៏មកររឿងផងទូស្រីរបស់យើងអត់ហ៊ានតវ៉ាហ៊ានមាត់មួយម៉ាត់អ្នកនរគ្នាព្រោះគាត់ដឹងថាអាដែលគាត់សុំទូប្រុសលែងលះហ្នឹងគឺជារឿងខុសរបស់គាត់មួយទៅហើយគាត់ក៏ដឹងទៀតថាបើសិនជាគាត់តវ៉ាគាត់ចេះតែបារម្ភពីសុវត្ថិភាពរបស់ទូប្រុសអញ្ចឹងគឺសម្រាប់ជំនួយការរបស់ទូប្រុសនេះណាគេក៏អរគុណអ្នកនាងហានដែរដែលបានមកជួយទូប្រុសហើយអ្នកនាងហានចាប់ដើមសង្ស័យថាទូប្រុសមិនមែនជាមនុស្សធម្មតានៅក្នុងថ្ងៃភ្ជាប់ពាក្យរបស់ទូស្រីយើងអ្នកនរគ្នាអ្នកណាក៏ចូលរួមបានអត់ទៅទូប្រុសបើសិនជាទូប្រុសចង់ចូលរួមវិធីភ្ជាប់ពាក្យរបស់ទូស្រីជាមួយនឹងអាប្រុសជើងល្អនេះណាគឺត្រូវលូននៅក្នុងទ្រូងឆ្កែនេះអញ្ចឹងហើយអ្នកនរគ្នាជំនួយការទូប្រុសថាពួកនាងប្រហើនខ្លាំងណាស់ហ៊ានមើងងាយបច្ចវាយធំផងចុះសន្តាគារនឹងជារបស់ទូប្រុសអ្នកនរគ្នាមិនមែនរបស់អ្នកដទៃទេដល់ពេលហើយអ្នកលោកអ្នកគ្រប់គ្រងសន្តាគារមកខឹងម្ដយផ្ទះកភ្លៀងបុគ្គលិកស្រីនឹងផ្ទះកភ្លៀងឲ្យដេញចេញទៀតហេតុអីបានជានាងភ្លើយ៉ាងនេះមើលមិនដឹងទេថាខ្ពស់ឬទាបឬក៏គេជាឋានៈណានេះមិនដឹងថាច្បាយមិនដឹងថាកូនចៅនេះដល់ពេលចុះគ្នាមានតែដឹងអីបើមកលាំងអញ្ចឹងគ្នាធម្មតាគ្នាប្រកបចិត្តភ្ញៀវទោះថាចេះប្រកបយ៉ាងណាក៏យើងត្រូវមើងងាយភ្ញៀវដែរមិនអញ្ចឹងដល់ពេលហើយអញ្ចឹងទៅអ្នកនរគ្នាទូប្រុសរបស់យើងក៏បានទៅចូលរួមនៅក្នុងពិធីភ្ជាប់ពាក្យរបស់ទូស្រីហើយប្អូនទូស្រីនឹងគឺនៅតែការពារទូប្រុសរហូតហ្នឹងគាត់អត់គ្រប់ត្រយយកប្រុសជើងល្អហ្នឹងទេតែប្រុសជើងល្អហ្នឹងគៀបសង្កត់ទូស្រីយើងបង្ខំទូស្រីយើងហ្មងអត់ឲ្យទូស្រីយើងរើបំរាស់រួចទេហើយទូស្រីយើងគ្នាក៏គ្មានឱកាសនឹងរើដែរអ្នកនរគ្នាក៏ដូចថា
គ្រប់យ៉ាងដែលគ្នាធ្វើហ្នឹងគឺដើម្បីតែទូប្រុសមួយមុខគាត់ហើយទូប្រុសយើងមានដឹងថាប្រពន្ធធ្វើដើម្បីខ្លួនអីគាត់ដឹងត្រឹមថាប្រពន្ធគាត់ជាស្រីចិត្តចាក់សិតចិត្តសាវ៉ាមហាអប្រិយហ៊ានប្រឡាយប្តីដោយសារតែប្រុសផ្សេងដល់តែពេលអាប្រុសជើងល្អនេះគេហៅអង្គរៈគេមកម្ដងមួយសារតែកូនចៅទូប្រុសទីបំផុតត្រង់ឆ្កែនេះមានបានឲ្យទូប្រុសលូនឯលូនតែខ្លួនឯងនឹងឯងដល់ពេលម្ដាយទូស្រីវិញឃើញទូប្រុសជាមហាសេដ្ឋីក៏អូយកូនប្រសាពេញមាត់ប៉ុន្តែទូប្រុសយើងគាត់ស្អប់ណាគាត់ឌៀលហ្មងហើយទូស្រីយើងមួយម៉ាត់ក៏អត់មាត់ដែរហើយបងអូនទូស្រីថាចេះបងស្រីមិនមាត់ខ្លះទៅនៅស្ងៀមអញ្ចឹងបានអីមកវិញទូស្រីគាត់ខ្មាស់រអ្នកនរគ្នាប៉ុន្តែគាត់ថាគាត់នឹកឃើញថាដើម្បីសុវត្ថិភាពទូប្រុសគាត់នៅតែអត់និយាយអីចឹងឥឡូវនេះទូប្រុសយើងគាត់មកដេញថ្លៃឈាមនេះដើម្បីយកទៅធ្វើថ្នាំព្យាបាលគ្រូរបស់គាត់ពីព្រោះគ្រូរបស់គាត់ត្រូវថ្នាំពឺដេញស្លាប់ស្ដុកស្ដឹងនៅលើក្រែត្រូវការថ្នាំឈាមនេះហើយយកទៅរំលាយធ្វើជាថ្នាំដើម្បីជួយដល់គ្រូរបស់គាត់ការដេញថ្លៃនេះណាអ្នកនរគ្នាឪពុករបស់អាជើងល្អហ្នឹងក៏មកដែរមកហ្នឹងគឺដើម្បីដេញថ្លៃយកទៅឲ្យបងអូនបងប្រុសរបស់ទូប្រុសបងប្រុសរបស់ទូប្រុសហ្នឹងអានឹងចិត្តអាក្រក់អ្នកនរគ្នាវានៅពីក្រោយរឿងហេតុការណ៍ទាំងអស់ដែលតាមធ្វើបាបទូប្រុសរបស់យើងតាមបំផ្លាញក្តីសុខទូប្រុសរបស់យើងទីបំផុតធ្វើឲ្យបានសម្រេចប៊ីងត្រូវបងរបស់ទូប្រុសហ្នឹងវាយហ្មងប៉ុន្តែបងរបស់ទូប្រុសគេព្យាបាលដៃឲ្យឪពុកអាជើងល្អនេះដើម្បីអីធ្វើជាដៃជាជើងគេទៅចាត់ការទូប្រុសយើងជាបន្តទៀតនិយាយទៅរឿងនេះសត្វយុទ្ធសិលអ្នកនរគ្នាអត់សូវមានសម័យប្រហែលទេចឹងអ្នកជួយចិត្តមើលយុទ្ធសិលត្រូវហើយទូប្រុសរបស់យើងបានលឺអ្នកគេខលមកប្រាប់ថាទូស្រីយើងត្រូវបានគេចាប់ចម្រិតដល់ពេលដឹងថាគ្រូគេបានចាប់ចម្រិតចឹងបានទូប្រុសយើងគាត់ដឹងរឿងហើយអ្នកនរគ្នាថាអូប្រពន្ធគាត់ហ្នឹងគឺធ្វើគ្រប់យ៉ាងដើម្បីគាត់តែតើគាត់ខំតែខឹងខំតែស្អប់ហើយអាជើងល្អហ្នឹងខូចណាអ្នកនរគ្នាយកទូស្រីមិនបានអត់បញ្ហាតែដើម្បីឈ្នះទូប្រុសហើយនឹងផ្គប់ចិត្តបងរបស់ទូប្រុសហើយយកទូស្រីមកធ្វើជាចំណាប់ខ្មាំងឲ្យបងរបស់ទូប្រុសហ្នឹងគឺចង់ធ្វើអីតាមចិត្តប៉ុន្តែអ្នកនរគ្នាវាមិនបានរឿងនេះគេមិនបានផ្ដោតលើការរំលោភអីទៀតទេការរំលោភដាក់ថ្នាំគ្នាហ្នឹងគឺទុកមកកដប់អ្វីដែលគេផ្ដោតគឺលើការសងសឹកនិងការបែងចែកល្អនិងអាក្រក់ទីបំផុតអ្នកនរគ្នាទូប្រុសមកដល់គាត់ត្រូវប្រយុទ្ធជាមួយនឹងបងប្រុសគាត់ហើយគេយកទូស្រីនោះមកគំរាមទូប្រុសបើសិនជាទូប្រុសមិនព្រមស្ដាប់តាមបញ្ជាគេទេគេនឹងសម្លាប់ទូស្រីទីបំផុតអ្នកនរគ្នាអើយវាបានប្រយុទ្ធសិលវាយទូស្រីយើងឲ្យសន្លប់ហើយក៏បានប្រយុទ្ធគ្នាជាមួយនឹងទូប្រុសមកប្រាវនេះទូប្រុសយើងខ្លាំងណាស់ហ្វេនអូយដល់ហើយដកដាវឆ្វាចពុះជាពីរហ្វឹបនោះបងរបស់ទូប្រុសរបួសធ្ងន់បដ ហើយកុំចង់ហក់ជាមួយនឹងទូប្រុសយើងយុទ្ធសិលខ្លាំងមែនតែនដល់ពេលហើយអ្នកម្ដាយក្មេងហើយនឹងប្អូនថ្លៃទៅក៏ត្រូវគេចាប់ដែរអាចជើងល្អនឹងឯងអ្នកចាប់ហើយជាមួយនឹងឪពុកវានេះដល់អញ្ចឹងទូស្រីយើងទូប្រុសយើងនាំអង្គរៈមកជាមួយដាក់តែម្ដងងាប់អស់លេងហើយក៏សង្គ្រោះបានទៅឥឡូវនេះណាអ្វីដែលទូប្រុសត្រូវធ្វើបន្តនោះគឺរួមជាមួយនឹងការតាមរកផលិតផលបាទឱសថបន្ថែមទៀតដើម្បីធ្វើឲ្យថ្នាំបន្សាបឲ្យលោកគ្រូនេះគឺចិនណានហ្នឹងគឺជាមេខ្លោងនៅពីក្រោយជាមួយនឹងឪពុករបស់វាអ្នកនរគ្នាដើម្បីដណ្ដើមការគ្រប់គ្រងលើពិភពកូនទាំងមូលហើយក៏ជាឃាតករដែលដាក់ថ្នាំសម្លាប់គ្រូរបស់ទូប្រុសដែរនិយាយទៅគ្រូខ្លួនឯងហើយនេះគឺទូប្រុសយើងបានមកជួបជាមួយនឹងឪពុករបស់នាងហានហើយនាងហានត្រូវជាគូដណ្ដឹងរបស់ចិនណានគាត់អត់សុខចិត្តរៀបការជាមួយនឹងចិនណានទេដោយសារបរិសុទ្ធឈ្មោះចិនណាននេះគឺជាបរិសុទ្ធអាក្រក់មនុស្សគ្មានគុណធម៌ជាមនុស្សដែលអាត្មានិយមហើយក៏ជាមនុស្សលោភលន់ដែរចង់បញ្ចប់ចិនណានបានប្រយុទ្ធជាមួយនឹងទូប្រុសមកប្រាវប៉ុន្តែប្រយុទ្ធអត់ឈ្នះទេហើយឪពុករបស់នាងហានគាត់ក៏បារម្ភដែរខ្លាចចិនណានមករករឿងពីព្រោះពួកគាត់គ្មានអំណាចគ្មានឥទ្ធិពលដើម្បីយកឈ្នះគេឡើយឥឡូវនេះទូប្រុសយើងមករកគ្រូសាហានដើម្បីខ្ចីឡចំហុយថ្នាំនេះរហូតដល់បានថ្នាំយកទៅឲ្យលោកគ្រូពេលដែលយកថ្នាំទៅឲ្យលោកគ្រូហើយលោកគ្រូគាត់ទៅលេបថ្នាំភ្លាមក៏ដឹងខ្លួនអញ្ចឹងគាត់ថាអញ្ចេះគឺអាចិនណានឹងឪពុករបស់វាហ្នឹងគឺជាអ្នកបំពល់គាត់ដូច្នេះហើយគាត់ត្រូវប្រើឱសថលេបទៅឲ្យដូចជាមនុស្សស្លាប់អញ្ចឹងដើម្បីវែងមុខឃាតករពីព្រោះពេលនេះអត់មានផោះតាងអញ្ចឹងមានតែវិធីសាស្ត្រនេះទេគឺចាប់ឪពុករបស់ចិនណានរួមជាមួយនឹងចិនណានបានទូប្រុសរបស់យើងគាត់ក៏ស្ដាប់តាមបញ្ជាលោកគ្រូក៏បានរៀបចំថ្នាំមួយប្រភេទទៀតថ្នាំហ្នឹងពេលដែលយើងលេបទៅអ្នកនរគ្នាគឺដូចមនុស្សស្លាប់ចឹងណាបានន័យថាលេបទៅដូចមនុស្សស្លាប់ចឹងអាចបោកបញ្ឆោតគេបានហើយនេះគឺជាអង្គរៈរបស់ទូប្រុសកំពុងតែតាមដូចថាបង្កើតព័ត៌មានធ្វើការផ្សព្វផ្សាយដើម្បីឲ្យមនុស្សគ្រប់គ្នាដឹងឥឡូវនេះអ្នកនាងហាននេះគឺកំពុងរងចាំទូប្រុសដើម្បីជជែកគ្នាសួរនាំពីលោកគ្រូហើយឪពុកម្ដាយគាត់នឹងក៏បានមកដល់ដែរនិយាយទៅអ្នកនាងហាននឹងក៏ចង់បានទូប្រុសយើងធ្វើប្តីដែរនេះគឺជាបរិសុទ្ធជើងល្អម្នាក់ទៀតហើយដែលគេមកខ្លាំងដែរជាមួយនឹងទូប្រុសរបស់យើងគេមកគៀបសង្កត់គ្រូសាហានអ្នកនរគ្នាប៉ុន្តែទូប្រុសរបស់យើងគាត់បានមកជួយហើយនេះគឺជាអង្គរៈរបស់ទូប្រុស
vậy chăm tới á cứ tu pro bao dương cứ thông mền tên bà sân sớm mai bồ rán kia rọp mình trôi tha chỉ đai thế nè tại sớm mai nâng kia mình nâng thả rọp mình trôi chỉ ấy tê vì bẹ cả đá vô tờ sơ bẹ cả đá sớm mai vì miền đai tích miền tích tư miền chẳng á chẳng hay riêng về riêng đôi chợ bột chợ ba nên riêng han có tờ thao tu pro pọ môi tầm mà đòn lên ní tu pro dương mà đâu riêng chân nan nè mà phải dốt kia bản ta chân nan nâng cả ba khôi chứ nè vì mình bắt đầu tu pro dương chạp về ban sưu sưu lê chẳng hay việc cả ban rốt kích cà phê để việc bạc cốt chan chụp một tu pro mà prao hai việc tập chăm pan ca chụp một phục bảo viết để bay chặt cá từ lưới tu pro bảo dương pin ní cọt ban ở sốt đầm bay mà chui tu sray ai bộ tu sray dương sập cà phê đái ở bong pro quạt vai ở đập bùa pê đã đăng khuôn mà với nè bộ ở bờ đai tu sray của ban sum tu pro đai cái lòng mau còn miền này ăn bờ sray lại ní mà chụp khang ở phục ở bờ tu sray miền bờ pon trong á nè đọc ní chân tu sray côn bờ pon đai mà phục hay ní khang cruza bờ pon trong chân mặt đó có chlu cặp chặt ní mà prao đời xa ấy kia ăn tu score tu sray hay kia có ăn tu score tu pro đai vậy tới cruza na để cây đó kia ăn tu score đấy cái ban chay vẫn nè cái ban chay kia đạch mỏng á hayในคราวเป็นแต่เก็บใบใจเนี่ยได้แบบนั้นเนี่ยมาได้เราบอกตู้สไลด์เลยนี่แค่คลายแต่ชื่อมันดูละอ้อยเกี่ยการจึงตู้โปรให้สำหรับครูซาปะปนจงนี่เกี่ยอูดเนี่ยเกี่ยตรอบสบัดติ่งตู้เกี่ยอูดเกี่ยเกี่ยท่าเกี่ยออชาเกี่ยโลยจังเลยนะตู้โปรเราบอกยังอัดมอดเต้ก่อนเอาจำนวนการเราบอกก่อนจัดการมองนับเป็นนี่คือจำนวนการก่อนจัดการบันดังท่าโอ้ตู้โปรเป็นเหมือนดูทอมดาที่คือจีนเนี่ยมีนมาหาสไทยกับปูเลยเนี่ยดอกนี้จังภาษาในจังเหาะมวยตู้โปรคือเหาะอัดบานเนี่ยตกไอตู้โปรเหาะแต่ไอตีอมพรเนี่ยเราเนี่ยตัวโปรยืงกับบ้านทั่วไอ้กรุษาข้างกับปกตัวสไลนั่นคือพงาจึงแต่มาดองอันมีอากาศเนี่ยจมูกหนึ่งตัวโปรรู้จีปู่ตัวโปรยืงสหายนะอย่างเตอคือบ่สันยืงกันดอกเกโดจิกไซสดัดจังปู่กิชิมนี่ให้เดิมให้นี่คือจีบรอจึงละอมันเนี่ยตีเนี่ยดอกเนี่ยได้เหมือนจึงละอไอ้เด็กคนไหนจีขึ้นนี่เราว่าตัวโปรนั่งไอ้ก่อนทำเหมือนนึงเรียงอื่นตีให้สำหรับขีดตะกอนี่นะเกมาประโยชน์จมูกตัวโปรเป็นตาอัดประสิทธิภาพตัวโปรยังแทะมาจึงคือดัดพงาแต่มาดองจังสำหรับองกระเดะต่างออกเกกับบ้านมั้งกระดบตัวโปรยืงจังเนี่ยให้กับบ้านไวปวดโกนใจอัดบ้านกามีภายในอัดปัสไซเหมือนสกอพนมไทยซานกับปูน่าเจ้าแต่เจ้าแต่บังกอปัญหาไอ้ปวดควาดไอ้จังตืออะไรนี่นะโจดาวเวียปีไซให้เนี่ยดอกนี่ตัวโปรยืงกับปงตริบจำปิดทีบัญชาปุขีตะก้อแต่บ้านดะทนามสำลับลูกครูเนี่ยปันใต้ลูกครูบ้านสลับตีจังคืออาจารย์นาหนังเวียนั่งกับปงตริบจำแผนการนั่นคือดับเบิ้ลตำแหลกกับห่อแต่งอ้อนี่ตะลือตัวโปรอะไรกิริบจำปิดทีบนซับเอาลูกครูเนี่ยลูกครูตอนสลับไปเนี่ยดอกนี่จำมาเนี่ยกอดบ้านเล็บทนามทั่วเอาบัดดังเฮาไหมจังให้คือเนี่ยดังเนี่ยมันดังคือสมัยแต่กอดสลับแมนดับไปพญิวรวมจมูกหนังเซกคนหนังอ้อบ้านมาจมขี้จันนานกับบ้านปากกากระไดแต่ตัวโปรยืงคือจิเคียตะก้อสำหรับครูครูนไอ้ได้หายเนี่ยในขนมพิธีนั้นก็เกณฑ์น้อมขึ้นสลังเมื่อมุกตัวพระมองกระทาประกาศอาเต้ประกาศให้ปีปลุกไอ้เกจังบ้านอำนาจฐานะดำนายต่อปีครูจังนะแต่ไปให้ตัวโปรยังบอกอากาศจันนานวิ่งถ่ายให้คือจะไม่เคตะก็ตัวโปรยังกับบ้านไวจันนานเอาดอกบัวเตยเนี่ยดอกนี่กลายเป็นได้จันนานนั่งดอกบัวหายนะตัวโปรยังกับบ้านประยุทธ์นี่จมวยนั่งนี่ดอกบัวจันนานจันนานมาปลายเนี่ยก็นี่จันนานนั่งนะเกกระทาเกหนึ่งบ้านชนะตัวโปรหายดีไซน์เกบ้านรีจัสาในขนมชัดนั่งตามเป็นในขนมชัดนั่งอันมีรีจัสาเนี่ยดอกนี่วิกรตจีระบอกคลายเดี๋ยวตู้โปรยืงนั่งลูกครูด่าดำไปประชาพูดนั่งแต่ปนโนให้นาทีบัมพอดลูกครูมีสลับได้ลูกครูอาจก็มากับเริ่มเนี่ยบันดังท่าโอเนี่ยนากิจเคียตก็เป็นประกาศจังกับปกระบอกจันนั้นไพสลันมองเธอตีบัมพอดแหละนักน้องกระดับได้ระบอกตู้โปรเนี่ยวิอัดอาชเนี่ยตู้โปรบานนี่เนี่ยดอกนี่ให้วิบานทั่วเอาลูกครูยังมีระบบฝังได้ตู้โปรยังรีบช่วยจีบาระบบตู้ลูกครูให้ลูกครูทากรมไอ้ดอกสายปัญหาทมจีบุญสันนะก่อนอัดสำคัญสมานังประเทศต่างมูเตบอสันจีบุวิกรุบกรงพิภพเนี่ยคนนิยมบ้านจังคือต่างออกนี่หนึ่งเมียนกรุธแน่ตีบัมพอดเนี่ยดอกนี่นี่อัตรานี่เกสมันแต่โยตรานังบ้านให้เกจุกใจตรานังตราคลายคลายตีใหญ่ตั้งตัวโปรยังรีบจำมาเซตดับใบจับปุนังเอานังขันไหลก็เอาเมียนแต่น้ำเมียนอากาศรวยตีบัมพอดรีจะซาบ้านมาดอลเมียนเนี่ยเตยแต่ตัวโตปุกบัดกระเถยแต่ตัวโตตัวโปรระบยังกระเถยบ้านคลายแต่จีเนี่ยกรุบกรงปิภพก้นต่อเรียงเตยให้กวดกวาดกับบ้านชีบ้านลูกครูระบอกกวาดเอาดังครูหลังเว้นผ่องได้กลายเป็นดับบรรจับโรจนกับบัดเคยเอาหายตัวโปรหนึ่งตัวสไลด์ระบอกยังก็เตยเลยเคลียร์เว้นผ่องได้แต่ในเลี้ยงแฮนอัตตัวบ้านตัวโปรเตเนี่ยดอกนี้